ព្រះទស្សនិកជនហេរញ្ញវត្ថុវិមជ្ឈការអាចនឹងផ្ដល់អត្ថប្រយោជន៍ច្រើននឹងមានសក្តានុពលសម្រាប់វិស័យហេរញ្ញវត្ថុប៉ុន្តែទ្រង់ហេរញ្ញវត្ថុនេះកំពុងคล้ายទៅជាកម្មវត្ថុនៃការពិភាក្សាយ៉ាងច្បាស់នៅក្នុងប្រមាណឆ្នាំចុងក្រោយនេះអំពីហានិភ័យដែលអាចនឹងកើតមានជាមួយនឹងភាពស្មុគស្មាញនៃការធ្វើនិយត្តកម្មផងដែររីកាដោយកញ្ញាស្រីណូច ការថ្លែងបែបនេះរបស់អៃដាមរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងជាប្រធានក្រុមការងាររៀបចំសិក្តីព្រៀងគោលនយោបាយធ្វើឡើងនៅក្នុងសិក្ខាសាលា2ទុននទីនៃហិរញ្ញវត្ថុវិមជ្ឆការនិងក្របខណ្ឌការពីតន័យក្នុងការអភិវឌ្ឍបច្ចកាវជាហិរញ្ញវត្ថុក្នុងប្រទេសកម្ពុជាដែលរៀបចំឡើងដោយគណៈកម្មាធិការសេដ្ឋកិច្ចនិងធុរកិច្ចឌីជីថលនៅថ្ងៃទី4ខែមេសានេះនាយកស្ថាបការ Hayat Regency ភ្នំពេញអាដាមរដ្ឋលេខាធិការបន្តថាមូលដ្ឋានគ្រឹះនៃការរៀបចំគោលនយោបាយ នយោបាយគោលនយោបាយអភិវឌ្ឍបច្ចេកវិទ្យាហេរ៉ាំងវត្ថុកម្ពុជាមានគោលការណ៍គ្រឹះចំនួន3រួមមានទី1លើកកម្ពស់បរិញ្ញាប័ត្រហេរ៉ាំងវត្ថុទី2ការរ្សាអោយបានស្ថិរភាពហេរ៉ាំងវត្ថុនិងទី3អភិវឌ្ឍអោយល្អប្រសើរនៅនូវនវានុវត្តហេរ៉ាំងវត្ថុដោយឈរលើគោលគំនិតទៀងយក ប្រយោជន៍ពីបច្ចេកវិទ្យាឌីជីថលឲ្យបានជាអតិប្រមានឹងកាត់បន្ថយផលប៉ះពាល់ឬបច្ច័យអវិជ្ជមានឲ្យថិតនៅក្នុងកម្រិតអបបរមាជាមួយគ្នានេះអេដាមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការនៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានគណៈកម្មាធិការសេដ្ឋកិច្ចនិងធុរកិច្ចឌីជីថលបានថ្លែងថាសកម្មភាពនិងប្រតិបត្តិការហិរញ្ញវត្ថុនៅក្នុងតម្រងហិរញ្ញវត្ថុវិមជ្ឈការត្រូវបានយល់ថាមិនដើរឲ្យមានអន្តរការី ឬមិនត្រូវការនយត្តិកម្មនោះទេដោយហេតុថាបច្ចេកវិទ្យានេះដូចជាបច្ចេកវិទ្យាប្លុកឆេនមានសមត្ថភាពក្នុងការបង្កើតដំឡាភាពនិងសេរីភាពដោយខ្លួនឯងការយល់បែបនេះបានបង្កើតឲ្យមានជាកង្វល់ថ្មីមួយក្នុងចំណោមនយត្តិករលើសកលលោកក្នុងការកឹកគូររៀបចំគោលនយោបាយឬក្របខណ្ឌដើម្បីម្ខាងអាចជំរុញការប្រើប្រាស់បច្ចេកវិទ្យាថ្មីទាំងនេះនៅម្ខាងទៀតដើម្បីធានាបាននូវការគ្រប់គ្រងផងដែរក្នុងនេះនេះការរៀបចំគោលនយោបាយអភិវឌ្ឍបច្ចេកវិទ្យា ហេរញ្ញវត្ថុនៅកម្ពុជាគឺជាការចម្បាច់ដែលយើងត្រូវកំណត់ទិសដៅឲ្យបានច្បាស់លាស់តាមរយៈការដាក់ចេញនូវក្របខណ្ឌនៃការគ្រប់គ្រងសកម្មភាពបែបនេះសិក្ខាសាលានេះមានការធ្វើបົດបញ្ញាញសរុបចំនួន6និងឯកវិភាសាចំនួន2ស្ដីពីតនន័យនិងហេរញ្ញវត្ថុវិមជ្ឆការហើយមានគោលបំណងកំណត់និងស្វែងយល់បន្ថែមអំពីការអភិវឌ្ឍនិងផលជះនៃហេរញ្ញវត្ថុវិមជ្ឆការទៅដល់ការអភិវឌ្ឍបច្ចេកកវិទ្យាហេរញ្ញវត្ថុស្វែងយល់អំពីសមាសុភិកនិងយន្តការនៅក្នុងក្របខណ្ឌកាពីតនន័យនៅក្នុងប្រព័ន្ធ វិមជ្ជាការនឹងបន្តប្រម៉ូទធិជបន្ថែមលើងហរញ្ញវត្ថុវិមជ្ជាការនឹងក្របខណ្ឌកាព្យតនន័យដើម្បីរៀបចំសិក្តីព្រៀងគោលនយោបាយអភិវឌ្ឍបច្ចេកកាវិជាហរញ្ញវត្ថុកម្ពុជា